就是给黄海乐德来的时候仓库几天在乐德来我可以从他这边来黄海代工送黄海的时候做工作方因为公司能给在方便他这边的方法的建立这边的给的看到这边更有的工作然后像很多方法做工作在方便的这边一点他这个地方就到了广州来去看这边还有哪可以把被拆被酒吧包了那个包被在这边这边的老人都好不过中我们产品那不工作的买房来包了来不好看好的地方就在我们包包什么包括我们比如他这边的住在那边住比如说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 
นานแต่เรียนเยอะดิครับแต่มาเรียนเรียนจริงๆครับประเทศออกมาประเทศออกมาจ้าประเทศอื่นๆครับและนี่จะส่งเจอให้ลีคุยลีส่งเจอมาในงานประตูก็บ้านที่ปุ๊บมุ้ยจับปีคอมาจับปีหมกไทยได้ป่ะไทยเราชอบได้ก็เอาเป็นมาน้ำมุ้ยบ้างมาหมกไทยเราตามมุ้ยบ้างหมกไทยไปยิ่งจับมาต้อนลงไปการเลือกไปยืนยิ่งมาหน้าทำบ้านน้ำเจ้ามาโตด้วยการโดยนาฬิกาไปคล้องยิ่งจับมาที่มันต้อนเรื่องมาโตตามประกอบการที่มองมันของทางที่ประกอบการใดเอเมนเอเมนมองมองส่งมวยอันลื้อลื้อดิฉันต้องเป็นตัวปัจจัยดิฉันต้องอันเป็นคนดีจุดกุ๊กบุกต้องมาจุดกุ๊กไว้ข้อไหนข้อไหนแบบไหนต้องต้องการจะอันต้องมาลื้อลื้อมันต้องมาจอบเรตรงรุ่นรุ่นเรตรงตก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 เต
ាពុទ្ធិទេអរគុណអរគុណអចារ្យបងប្អូនដែលបានមកកាគ្រប់សពសារទៅទាំងអស់បងមកកាសពគ្រប់ហើយបានព្រះអង្គកាយើងអចារ្យនិទានបងប្អូនយើងមានចិត្តទទួលទានដោយមានផ្លែឈើទទួលទានគ្រប់បែបណាមកព្រះអង្គកាយើងមកខ្ញុំក៏សូមលើកទឹកចិត្តដែរឲ្យមួយលីដាដើម្បីយើងអានព្រះបន្ទូលនេះព្រោះយើងមានពេលវេលាយើងអាចឆ្លៀតអានព្រះបន្ទូលអានហើយអានវិញអានវិញបើយើងអានមើលទៅតបទំនៀមយើងអានអានព្រោះវាសំខាន់ណាស់ដែលយើងត្រូវឲ្យស្គាល់ថាយើងមកពីណាយើងក៏ដល់ត្រង់ណាយើងមកដឹងថាពួកថាយើងជាកូនរបស់ព្រះយើងមានសេចក្តីអំណរដែលយើងធ្វើកម្មរដ្ឋរងយើងចង់ធ្វើកម្មរដ្ឋរងទៅចូលព្រោះត្រង់តែយើងទៅជាមានការទៅត្រូវតែបងខ្វែងដែលអត់ត្រូវអីមែនអកលបងឯងក៏ទំនៀមអកលបងឯងក៏ទំនៀមកន្លែងណាបាទសូមគ្រប់ជាតិបងកឡនបាទសូមគ្រប់ជាតិបាទគឺតាមបាយបាទមានប្រាក់កង្វាយផ្សាយគ្រងឲ្យគ្រប់គ្រាន់ទៅអបការនោះនៅក្នុងជីវិតនៅលើខែតៃផងដែរគោសុំអមគោអមគោសុំផ្សាយនៅប្រាក់កង្វាយក្នុងនាមព្រះអង្គចាស់ជាគ្រីស្ទអេមែនBig man.
បែបទីពេលក្នុងប្រាជ្ញាតែនេះជាការស្បាត់ច្រើនពួកបន្ទោតាមក្រមនេះតាមអង្គយេអង្គរបស់មែនតើណាដល់ដល់អកលាំងដែរតែតែអាសុខកាន់មានមកក្នុងក្រមអង្គទូមកតែយកសម្ជាក់ថាសូមយល់ចិត្តនេះថាអ្នកគ្នាជាខាងរបស់ក្រុមជំនុំនៅទីនេះជាខាងរបស់អូនសុខខ្មែរជាខាងអោសាររបស់ប្រទេសនិយាយខ្លួនដែរទីនេះមកកាន់ទីអោប្រវត្តិពីប្រតានជាគូបោះសុខភាពឲ្យអង្គមកតែមួយគឺជាមនុស្សមានបាបទុំគុំសុំមកលំអោនកាយនេះចំពោះទ្រង់ទ្រង់ជាព្រះដ៏វិសេសគ្មានអ្វីលើសពីទ្រង់ឡើយទ្រង់ជាព្រះដ៏មានអំណាចព្រះជេស្តាប្រងឲ្យទុំគុំសូមនាំមកនៅបងប្អូនទុំគុំលោកពូបទុំក្តីយេរីក្តីដែលបាកូនបានទៅសួរសុខទុក្ខគាត់នៅទីប៉ែក្តីដែលគាត់បានមកដល់ផ្ទះវិញហើយម្ដាយកូនក្តីម្ដាយក្មេងក្តីដែលគាត់ជាចាស់ជរាណាស់ហើយប៉ុន្តែព្រះអង្គនៅតែស្រឡាញ់គាត់ព្រះអង្គនៅថែរក្សាគាត់ឲ្យបានឃើញចៅតទៅមុខតានោះទុំគុំអបគុណជាណៃបងឲ្យទុំគុំនឹកថាក្រុមជំនុំនៅទីនេះទូចក្តីសូមព្រះអង្គប្រទានពរឲ្យយើងកាន់តែចម្រើនឡើងឲ្យយើងបានដិតជាប់ក្នុងប្រគុណទ្រង់ឲ្យយើងកាន់តែមានសេចក្តីជំនឿសង្ឃឹមនិងជួយគ្នាទៅវិញទៅមកដោយសារព្រះបន្ទូលទ្រង់ដោយសារសេចក្តីស្រឡាញ់របស់ទ្រង់បានយើងមកដល់ទីនេះបើគ្មានសេចក្តីស្រឡាញ់របស់ទ្រង់ទេទុំគុំទាំងអស់គ្នាបានមកដល់ទីនេះហើយទុំគុំសុខថ្លៃព្រះអង្គបងប្អូនទុំគុំដែលនៅទីក្រុងឡឡងបិចនេះព្រះអង្គឲ្យតែជាច្រើនណាស់រាប់ពាន់អ្នកដែលមិនទាន់បានជឿព្រះនាមព្រះអង្គសូមព្រះអង្គដាស់តឿនចិត្តគេផងដែរឲ្យគេបានបែរចិត្តចេញពីអំពើបាបទាំងឡាយបែរពីលោកីយ៍ស្វែងរកព្រះព្រះអង្គឲ្យទៅថ្ងៃមុខទុំគុំទាំងអស់គ្នាមិនដឹងចិត្តយ៉ាងណាទេប៉ុន្តែទុំគុំសូមពឹងទ្រង់ទុំគុំសូមព្រះអង្គប្រទានប្រពរដល់ missionary ជាច្រើនដែលបានធ្វើដំណើរទៅសុខខ្មែរសូមឲ្យព្រះបន្ទូលទ្រង់បានរស់អ្នកដែលនៅស្ងាយដាច់ស្រយាលនៅលើភ្នំទៅតាមព្រំដែនឲ្យគេបានស្គាល់ព្រះបន្ទូលទ្រង់ឲ្យគេបានប្រែចិត្តជឿព្រះអង្គផងដែរព្រះអង្គឲ្យអំណាចព្រះជាស្តាជារបស់ផងទ្រង់ទុំគុំមានតែពាក្យអំពាវនាវសូមព្រះអង្គថែរក្សាប្រទេសទៅទុំគុំឲ្យបានសុខសាន្តនៅទីនេះសូមព្រះអង្គជួយកំណត់ដល់លោកអូបាម៉ាដែលជាប្រធានាធិបតីឲ្យគាត់មានអំណរនិងសេចក្តីជួយដល់ប្រទេសទុំគុំផងដែរទុំគុំដឹងថាអ្នកក្រជាច្រើនដែលមានការលំបាកហើយប្រទេសទុំគុំដែលរដ្ឋាភិបាលមិនសូវមានចិត្តទុកដាក់ប្រងឲ្យទុំគុំមានតែពឹងទៅលើទ្រង់ទេទុំគុំមានតែភ្នែកប៉ុន្តែមិនមានកម្លាំងទុំគុំមានតម្រេះប្រាជ្ញាប៉ុន្តែមិនអាចជួយបានព្រះទ្រង់ជាព្រះទ្រង់ជ្រាបយល់អស់ទាំងពីគំនិតរបស់ទុំគុំនិងបងប្អូនទុំគុំនៅទីនេះដែលចង់ជួយបងប្អូនទុំគុំនៅស្រុកខ្មែរប៉ុន្តែទុំគុំសូមលើកនេះនឹងវល់ដល់ព្រះនាមទ្រង់សូមព្រះអង្គជួយឲ្យយើងខ្ញុំបានរស់ដោយសុខសាន្តផងដែរទុំគុំសូមសេចក្តីទីឋាននេះទៅក្នុងព្រះហស្តព្រះចាស់ព្រះគ្រីស្ទអេមែនគុណព្រះអង្គមុនចូលដល់សក្តិអធិបាចង់ជម្រាបថាស្ទាក់ស្ទើរនឹងគិតយ៉ាងម៉េចចង់លើសម្រាប់ចេះចោះហើយពេលអធិបាចប់យើងព្រះអង្គម្ចាស់ហើយចាប់ដំណឹងបានហើយហើយយើងចាប់ទៅញ៉ាំពួកថ្ងៃនេះចាប់ចាប់បញ្ឆែវផងហួយហើយចាប់ញ៉ាំលឿនទៅយើងទៅមើលផាកហួយហើយទៅផ្ទះរៀងខ្លួនទៅឲ្យស្គាល់កន្លែងបើមិនចឹងទេយើងចេះតែអត់ដឹងយើងទៅមើលឲ្យហើយទៅឲ្យស្គាល់វានៅសល់មួយខែជាងទៀតមកយើងអាចអត់ចាស់កន្លែងនឹងយ៉ាងម៉េចយ៉ាងម៉េចហើយកន្លែងផាកហ្នឹងបើយើងធ្វើទៅរួចហើយអ្នកកម្មវិធីការនីនឹងអាចយកកាអើទៅបដូរពី3ឈុតទៅរបៀបជាខ្មែររបៀបជារ៉ូបអីទៅហើយក្រុមសំណងបើទៅរួចចាំឆ្នាំក្រោយបើធ្វើទៅរួចមិនរួចយើងរកអាតង់ទូចមួយចងដាក់ឲ្យគេទៅគេផ្លាស់កាអើដាក់កញ្ចក់ដាក់អីនោះនឹងទៅបន្តិចមិនពិបាកអីអាចទៅរួចអាតង់ពីមានណាមានអាតង់ទូចនឹងដាក់ធាននឹងទៅណាហើយឥឡូវយើងសម្រាប់ចិញ្ចាស់ហើយយើងគៀកហើយយើងខំប្រឹងតាមពេលវេលានេះយើងខ្លាំងយូរហើយតាំងពីកាលពិតទៅតាំងពីឆ្នាំតមិញម៉េះតាំងពីគ្រីស្មាស់ម៉េះមុនគ្រីស្មាស់ម៉ែយើងរៀបចំថាយើងចង់ធ្វើរឿងហ្នឹងហើយយើងមិនមែនធ្វើទៅដើម្បីប្រឆាំងអ្នកនេះប្រឆាំងអ្នកនោះអីទេគឺគោម្ដងយើងធ្វើតែពីរទេគឺទៅពេលទៅផាកនឹងម្ដងរដូវក្តៅហ្នឹងជួបជុំគ្នាជាសរសើរដល់ការព្រះអង្គហើយយើងអត់មានគិតពីរឿងព្រះវិហារគណៈណានិកាយណាឆុយណាទេហើយត្រូវឲ្យច្បាស់មែនទែនអ្នកនាំមុខនឹងគឺអត់ឲ្យ
ครูกงเวียอ่ะมีตัวนาทีในเลือดฉะนั่นตีตอนนะบาตาครูกงเวียมวยล้างครูกงเวียมวยที่อัดหายเก๊กอันจัดให้ดาวมวยล้างเต้กวดแอมวัดเต้มามัดเต้ไทม์เต้มามัดจะล้างจะล้างเต้เวียข้อกูกาเยื่อกูกาเยื่อยิ่งก่อนแต่สำหรับเชื่อศาสนาเปรียดเต้ยึดอัดโยสกเรอธิบายเต้เป็นนี่เหมือนเป็นอธิบายเต้หายจำนี่ตัวภาคหายกราวเทียดยังปุ่งกึศมือตอนบานตะสะมือตามร้านร้านนาตุยตุยไอโดยาอาบบูใส่กันเบบูไอแล้วนะนาไฮมันนั่งเนี้ยตามมือตรงนั้นไอดักมาตะแผ่นตกเอ้นั่งละโมมวยยืงไอแผ่นตกยืมมาตะแผ่นตกดอกเนี้ยหาสมเนี้ยตั้งไอข้อยตั้งยอดทุยนั่งชื่อสาวปองในกลายนั่งจำบุตรตรงไอกราวยิงนั่งขนมอินโดมีในทางขังขนมร้านร้านยืมอาศัยเปียบานสะอาดตะเจี๊ยเส้นตะเจี๊ยหายมะฮูไอมีนย้ำมันใบหัดเต้กันเงี้ยปัญไตรือมวยเตี้ยมันดังดอกสายอย่างไม่เรื่องเพลงปุ่เพลงนั่งกินมีนบักเกี้ยหายยืมอัตราชัวเกตเต้ยืมเลือกบักยืมตะเลงนั่งดังแก้วเธอร้านร้านเกี้ยอักเสบมันบักเกี้ยบักยืมเจ๊ได้อักเลงโอเคนั่งไงน่ะแล้วจะดับตกไอเตอร์รู้ยังมาเชยเรามาตกปีตกมาตกปีตกเตอร์ไอเตอร์รู้สปอนเซอร์นั่งเตอร์ทุกฟันไรซิงนั่งจะบ่มเหม็นจะไปรอนรวยเอ๊ะมาประกอบขี้นี่ไอบ้านสบายไรเงี้ยไอเตอร์รู้มายืนเปื่อไอเตอร์รู้โอเคเอาไปอังว่านี่เกียร์ช่วงไหนยืนบ่าเปรียยืนรู้ในยืนจังไอบ้านสบายจุบจุ่มเคลียร์ขลาดได้ก็เอาในแต่เอาผมมองในแต่เตะในแต่เชยคลุนไอในแต่จังเตยดิฉันเวียนเวียนสกรรมเพียบสบายรีรีเตยก็เอาในแต่เตะเชิญไปชื่อไอจำนายพี่สามสิบเหรียญมาดองมาชั่งน้ำแต่มาชั่งน้ำมาดองแต่ตัวยืนเตยกาเกย์แต่เตยกาเกย์ยืนอัศบายยี่ยังเตยชี้เรื่องสาวองยำไปจุ่มขี้นิ่มสบายจะไปเข้าขี้นิ่มแต่หนังที่เชียงยังโยนลอยแต่ใจไอ้ไปไปได้เอาคุณปองสมยุทธสมรุ่งจะอธิษฐานปองจะหายตุบก็เอาคุณปองเสียลิแต่คนปองแต่ก็ขี้นิ่มในมีชีวิตแต่ลายแต่ปองจะหนักบังเรียนจะหนักบังหาจะหนักสมได้จะจุ่มกลมต่อขี้นิ่มจุ่มกลมสมปองจะหนักบังเรียนท่องได้ตุ้มกุมส่งยื่นพระองค์ในขนมประนีมพระองค์จ้าพระเยซูคริสต์อาเมนมุ่นนั่งโจดอสกัดสบายยิ่งกำจังประหารติดแค่แต่โยมมาอยู่ห้าเจ็ดตำบลประหารสำหรับอเมริกามีนกล่าวท่า consumer report consumer report นั้น consumer คือเนี่ยปราปราติงระบบระบบไอสระเกจีนเลื่อนสระเกจเจดังสระเกมหามนาเกทุกไอเกเหมือนเจตันยังยิ่งตามขนาดส่วนเกเตกิทุกการศึกษาสายเชี่ยวที่หอจุสนาวัดใดนี้มากระซิบนี้ถมหายหลับใบหายกิปังกิตกจัดบ้านคือเกติงหลับบ่หลับบ่เอาไว้ต่างอ้อนั่งยังมาสากมือตั้งปีลานหลับบ่หลับบ่ไอจังแต่นี้อันนี้กินเยปีเดอะบัสซูเปอร์มาร์เก็ตในอเมริกาแต่ซาน่าแบบโอ้ซาน่าแบบอาจิงเกหลับบ่หลับบ่ปราลานมอเตอร์ซีดีเพลย์ดีวีดีไอต่างอ้อนะกล้องอะไรนั่งกินยังมาเทเตะกินยังมาเทเตะเต้ตาอาบรันไอมวยหน้าหล่ออาบมวยหน้าจงการไปทลายไหมพระบาทอ้อเต้คลาสเวลาตรังนี้วิเคราะห์ตรังดูดิฉันสรุปนี้คือทุกการรีเสิร์ชเนี่ยลานกระดอยไอกระดอยไอขมายยื่นยื่นพิจารณาเรื่องมั่วเรื่องตับน้อมบอกย้ำย้ำตอมนี่คือยังมันเฟื่องใจเตะตีมวยเรื่องปะโบนี่โรซี่กับสู้ขย้ำไอขย้ำใจโรซี่เตะไอบัดติงเตะกับสู้ขย้ำไอพวกขย้ำได้เมียนติงเตะเตะไอ้บัวสู้ล้านเขี้ยมบ่มมันเชียงล้านเตะกับสู้ไอ้บอลนั่งพวกยืดอัดแช่ก็จังการยิงสู้อย่าบอลเกตแต่กินนอนแต่เต้ยไปข้อแล้วเขาเก็บประตูยืนนะหายเรื่องมวยเจอเรื่องใดแบบปนนั่นยังมาลุกล้านเตะเรื่องชุบัดบอลเกนะแต่แช่ยังไม่รู้คลุนไอ้ขมายยังจะจะลุกล้านเรื่องบอลเกหายนั่งเรื่องติงอย่าไว้วันกระดอยสู้อย่าบอลนี่น่าจะนักน้องมาสั่นล้านบุ้งอ่ะแต่ติงมาจะบางมันจะบุกเขาโอเคแต่อย่างนี้เราอ่อนนี่ก็ดิฉันได้อเมริกันเกี่ยวเวียงฝืนนั่นก็มีน่ะ consumer report นี่เกี่ยวกับมายืงเนี่ยนะอันนี้เป็นเจ้อันนี้เป็นเจ้อันนี้เป็นเจ้นะเนี่ยอย่างไม่คลาดแต่ยืงสมัยครูยืงจึงติงเตยดึกปังแต่เลิกการศึกษาระบกีให้เกี่ยวกับทำมันลำเอียงเงี้ยเกี่ยวกับเก
ีปรับทานเนี่ยบอกที่เวลาอ่อนแจปัจจุบันปัญหาตัวนี้เนี่ยดริลต้องเวลแจพาวเอเล็กทริกเจเนอเรเตอร์นั่งเวลแจตู้นี่ยังไม่อะกันโน่นี่ยังไม่ซ่อมตะครุบต้องอ่ะหากิจมนายด้วยเต็งยมศาสตร์มือดักรันเจ้าตัวนี้ก็ไหวเจ้าปงปังบงมังจะนั่งจวบหลบจวบหลบก็เพื่อนจังหายยิงกูเรียนตามกีได้ยังในสกีอยู่หายมือตามแบบบีบบอกกีจะการยิงสู้ไอ้ถ้ายิงเอาแต่จะบอลยิงจะบอลยิงจะการวิอัดบานศึกษาสราวชีวไอ้จะบอลยิงจะการลุ่มเอียงตะขันนะเบียงตะขันนอกหรือก็ปังตะลึกกาปีสาวตะครุนยิงเหมือนเนี้ยโดยใช้วิอัดอาโยกิพลกากาเต้เอาคือปางนี่ก่อนแต่จมเรียบไอ้ดังท่ายิงมาไปเฮียยิงมาแมนสังงมในตะขันลงไปเฮียยิงอัดดังไอ้นุ่ยเต้อัดบานมีจมในปีจีดังคลาพองอะไรดิโจตาสกัดอธิบายได้เข้มจมเรียบใบไม้นี้ consumer report มาติดจ้ะดำไปผัวมีเนี่ยมือ YouTube ไอจานได้ให้คุณแม่สลดขมายประหยัดเรื่องภาษาอังกฤษเยอะวิบบะในใจให้คุณแม่อาศัยในใจมีอาศัยเอสพีโคยอาศัยสำเร็จทีสำเร็จเอสนั่นคือใจอัตเตคือต้องขมายยิ่งจับมันเต้นไม่ทำไมสกมาคือต้องหยับมันเต้นยี่ยี่กิสตาบานเต้ต้องขมายืนให้ไปยืมมันประหยัดปีตุยตุยตั้งแต่เรียนมันกายต้องเต้แต่อารู้ยี่ยมยี่เรื่องบุญจะกลายเป็นสาวปอนขยมปอนยมปีชน้ำแต่สกมาคือทางสวัสดีอวันติสคือจิตassistant director มินเชยจันหรือกาปุ้นซับมาเลยสามารถเลี้ยงให้บ้านคนปีคนประมุ่ยคนใส่มุ่ยอะไรนี่เป็นการชั่งปีป้อนวิทย์พายุจิตพยายามดับชั่งไม่เพราะหาใส่นกแบบปีนดอกอีปีนดอกอีหนึ่งยิ่งสเกตเมื่อวิทย์ตั้งวิทย์การมาอย่างเมื่อวิทย์พวกขมายมาได้มาเลี้ยงอันนี้ยึดแต่ตรงริบิซ่ามาเลี้ยงนกคนยึดต้องมาเลี้ยงเถอะนะเอาเยอะไปขมายได้ไปเอาคนได้ปีชนะเป็นยี่กูซ้ำได้แต่ปัจจัยก็เนี่ยโยตตาเรียนสลามอเมริกันนะสลามในตัวโกะนะรวยเต้นะตเรียนนะสลามนาตอันตรายที่บางเกสวันเดียบันทีสกูบางเกนั่นคือปังเรียนอันยี่ต้องตั้งไปตู้เต้ให้เราไปมาเลี้ยงสาวอเมริกันเป็นยี่ตัวอเมริกันจังต้องไปยี่ตัวอเมริกันขมายยี่ตัวขมายจังขมอนะขมออันยี่ตัวอเมริกันสดสัดวิมันการนั่นนี่การสกมายให้ยึดขมายได้ขมายจนมันได้สกมายก็อย่างเงี้ยกลมร้อนมีหนักปีนักปากแก่ยืมยืมเชิญจิตใจมีแต่มุ้ยปากแก่อังเล่ปังขมายอาจจะมามาติดจ้ะยังมือบอมเมียนยูทูบแล้ววิมันปุ๊กขมายขมายปุ๊กสามพลายนั่งพลายนั่งไปเตาปีศอกปะรังเตาไอ้ที่ต้องสกมายสัตว์ด็อกเตอร์สัตว์ไอ้ปุ๊กปีออสเตรเลียปีไอ้นั่งให้คลาวิ่งปุ๊กปะรังได้ขมายไปเชียร์ไอ้จังเตยรวยเต้ก็จะพูด professional นะเต้รวยเต้มีเต้ไปมันเนี่ยเว้ยไปติงตังติงตังไปมันดังเธอไอ้รวยเก๊กเป็นประกาศสมาคมบักเก๋สมาคมปุ่นเนี่ยมาไปเกี่ยวนั่งยังเปลี่ยนชั่วโมงกี่เต้ให้เก๊กเรียบคลับบักเก๊กยังสะอาดบักเก๊กให้เก๊กช่วยคนนี้เก๊กติดเว้ยใจขมายไปตัวใบถุงมันใจมันคำบังใจรวยให้จะมาเนี่ยได้ตังบุญนั่งไปช่วยไปโยนไปทันเนี่ยยืนเธอการนี้เธอการกลายสละเจ๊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 ขมายสกมายกับคนนั้นเจ๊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 มาจ้างว่าเวทได้มาพยายามคลายนั้นเวทได้ professional เวทได้ให้กินมีอะไรคลับบอกเก๋วิ่งก็จะเช็คนี่ไอ้เต๋อเวทได้ professional โดยพวก western โดยพวกอารมณ์จังอ๋อมันแท้ละคืนจังเจ๊เจ๊ช่วยคนนี้ตะวันจะมาให้ไงคราวสกเยอะไงขมายสกเยอะไงคราวยืมมีสังคมจะได้เหมือนเจ๊แต่เดี๋ยวเจ็บปวดปวดทำไมทำไมยังไงวิเชตดังวิชาอะไรคราวการนาเชตดังจืดลื่นมาย่างยังเป็นมันใส่คลาดเกมใส่ไพ่เกตุตราเอาคุณฟังดิฉันนะ consumer report ไหมปากละหายเรื่องเชิดเองยังไง what is the church จำนองชื่อศึกษาอธิบาย what is the church ให้จำนองชื่อนี่ทำใจใจมันตัดจมพัวปองคลาไม่ทำไมมีองค์การเอกประชุมรีไวเวอร์ไอเจงให้จมอัดมาเต้ยงจดทุกการประเดี๋ยวมือในเฟซบุ๊กประหยัดแมนเทนแต่ยิงพาสเตอร์พองสุดท้ายเฟรนพองอธิบายปัญญาจมน้องจึงยิงอัดจัดอัดท่าอัดไทยเต๋ออัดดักจมน้องจึงเต๋อ
chỉ title à so đồng bốn nên chỉ title what at W the capital is the church nè title là mình chỉ sentence hay em khơi nhớ trong Facebook này nan อธิบาย nưng title đó chỉ sentenceSentence dương capital ta sắp chạy phía mục ấy à bịa khỏi khỏi tới dựa tên này như chỉ title chỉ title cứ capital hay bởi dương con đã chồng nón chương sẽ khả đây ạ thì bà dương dương mình chế sẽ ở trời phong cho mấy tử chỉ title nhé chỉ capital hay phía trên mà dương ta hãy hạ rương grammar nâng ta hãy rưu có ọt ba châu riêng sẽ là trong trời dạp một phát ạ thì sẽsubject and verb agreement verb and verb agreement ហើយកាលណាយើងនិយាយយើងអធិប្បាយជាផ្លូវការទៅនឹងឲ្យវាត្រឹមត្រូវឲ្យត្រូវខ្នាតរបស់គេកុំឲ្យគេសើចយើងថាយើងគ្រាន់តែចំណងជើងសេចក្តីអធិប្បាយយើងថាមិនត្រូវដូច្នេះនេះជាចំណងជើង what is the church question mark អ្វីទៅជាព្រះវិហារបើសួរមើលមនុស្សច្រើនណាស់សប្តាហ៍ថ្ងៃនេះយល់ទេអ្វីជាឆើចហ្នឹងឆើចគឺមិនមែនជា building ទេមិនមែនជាអគារទេវាមិនមែនគ្រាន់តែថ្វាយបង្គំព្រះនៅក្នុងវិហារក្នុងអគារទេនៅក្នុងកាពីរ៉ូមខ្ញុំឲ្យលឿនតិចហើយពេលខ្លះខ្ញុំឲ្យបងប្អូនបើកខកាពីពេលខ្លះខ្ញុំឲ្យបើកទេខ្ញុំទៅតែម្ដងកាពីរ៉ូមជំពូក16ខ5សូមជម្រាបសួរពួកជំនុំដែលប្រជុំនៅផ្ទះគេដែរសូមជម្រាបសួរដល់អ្នកអេប៉ាយនេះណេតជាស្ងួតភ្ងាខ្ញុំដែរជាផលដំបងថ្វាយប្រគ្រឹះលោកសាវកពោបានចាញ់ផ្សាយដំណឹងល្អធ្វើទីបន្ទាល់បង្រៀនឲ្យពួកអ្នកដែលជឿព្រះអង្គដំបងបំផុតនោះគេអត់ថ្វាយបង្គំគេអត់មានព្រះវិហារសម្រាប់ថ្វាយបង្គំទេគេមានផ្ទះគេថ្វាយបង្គំនៅផ្ទះកំណើតរបស់ព្រះវិហារដំបូងឡើយចេញពីផ្ទះមកយើងអត់មានវិហារអត់មានដីអត់មានប្រពៃធីអីថ្វាយបង្គំព្រះទេក្រុមជំនុំដំបូងបំផុតហើយក្រុមជំនុំឬក៏ពួកជំនុំពាក្យខ្មែរមានពីរមានក្រុមជំនុំឬក៏ពួកជំនុំពីរខ្មែរបកប្រែចកាហៅក្រុមជំនុំជាការហៅពួកជំនុំគឺមិនមែនជាអាគារទេក្រុមជំនុំឬពួកជំនុំនោះជារូបកាយរបស់ព្រះគ្រីស្ទក្រុមជំនុំជារូបកាយរបស់ព្រះគ្រីស្ទវាខុសគ្នាអំពីសាសនាដទៃទាំងអស់សាសនាដទៃគឺយើងអនុវត្តគោរពប្រព្រឹត្តតាមដំបូន្មានឬសេចក្តីបង្រៀនរបស់គ្រូរបស់អាចារ្យណាឬក៏វីរៈបុរសណាប្រមុខសាសនាណាដែលគេនាំឲ្យយើងដើរតាមជំនឿដើរតាមផ្លូវជំនឿសាសនានោះយើងមិនមែនរបៀបអញ្ចឹងទេយើងទាំងអស់គ្នាជារូបកាយជាសាច់ឈាមជារូបកាយរបស់ព្រះគ្រីស្ទព្រះយេស៊ូវអត់ត្រូវការអាគីអត់ត្រូវការបៀតនេះព្រះយេស៊ូវត្រូវការមនុស្សព្រះអង្គយាងមកដើម្បីនាំឲ្យមនុស្សជឿព្រះកាពីអេផេសូជំពូក5ខ22ដល់ខ23បានប្រាប់ថាព្រះគ្រីស្ទជាព្រះសេរីសាសេរីសានឹងគឺក្បាលភាសាខ្មែរយើងវាមានពាក្យរាជានិយមច្រើនស័ព្ទរាជស័ព្ទច្រើនហើយអង់គ្លេសគេមានពាក្យប្រមាទទៅ head ព្រះក៏ head ស្ដេចក៏ head យើងក៏ head ក្បាលដូចគ្នាដូច្នេះវាអត់សំខាន់នៅលើពាក្យទេដូច្នេះយើងទាំងអស់គ្នាជារូបកាយរបស់ព្រះគ្រីស្ទហើយព្រះគ្រីស្ទជាក្បាលរបស់យើងជាសេរីសារបស់យើងហើយសេរីសានេះព្រះគ្រីស្ទជាក្បាលនេះគឺជាអ្នកដែលរៀបចំដឹកនាំហៅចាត់ពួកសាវកឲ្យចេញប្រកាសដំណឹងល្អអំពីព្រះវិហារអំពីអង្គព្រះយេស៊ូវគ្រីស្ទនេះឯងពួកសាវកដែលព្រះយេស៊ូវចាត់ទៅសាវកគឺមានន័យថាចាត់ apostles ចាត់អង្គចាត់ទៅហើយពួកសាវកនេះគឺព្រះជាអ្នករើសផ្ទាល់ព្រះអង្គចាស់ព្រះយេស៊ូវជាអ្នករើសផ្ទាល់ព្រះអង្គជាអ្នកចាក់ប្រេងតាំងផ្ទាល់ព្រះអង្គហៅផ្ទាល់ព្រះអង្គចាក់ប្រេងតាំងផ្ទាល់ព្រះអង្គបញ្ជូនទៅផ្ទាល់ហើយពួកសាវកនេះបានទៅផ្សាយដំណឹងល្អបំរើព្រះគ្រីស្ទមានជាក្រុមជំនុំឡើងក្រុមជំនុំនោះប្រមាណប្របោគ្នាទៅមានអ្នកណាដែលជឿព្រះអង្គគួសមហើយចាស់ទុំបន្តិចហើយរៀបចំឲ្យទៅជាមានចាស់ទុំ
នៅក្នុងក្រុមជំនុំនោះហើយមានជាសមាជិកក្រុមជំនុំសមាជិកក្រុមជំនុំទាំងចាស់ទុំគឺជាអ្នកដែលស្ដាប់បង្គាប់ក្រុមជំនុំស្ដាប់បង្គំចាស់ទុំនៅក្នុងចំណោមចាស់ទុំនោះគឺមានអ្នកបង្រៀនតំបូងឡើយអត់តែមានជាគ្រូកងវាផាសទ័រទេចាស់ទុំនោះអាចជាអ្នកបង្រៀនចាស់ទុំនោះរៀនចេញពីសាវកមកសាវកពោតបាទរៀបចំឲ្យមានជាចាស់ទុំនោះជួយបង្រៀនដល់ក្រោយទៅយើងចម្រើនទៅចាស់ទុំនោះខ្លះតែមានចំណេះវិជ្ជាខ្ពស់មានបលឹងវិញ្ញាណល្អត្រឹមត្រូវក្រុមចំណោមគេឃើញគេរើសគេតាំងឲ្យទៅជាគ្រូកងវាទៅហើយទាំងអស់គ្នានឹងគឺជាអ្នកដែលត្រូវតែស្ដាប់បង្គាប់ព្រះសេនាសាស្ដាប់បង្គាប់ព្រះគ្រឹះមិនមែនធ្វើអីតាមចិត្តទេពួកជំនុំមិនមែនធ្វើអីតាមចិត្តខ្លួនឯងចាស់ទុំមិនមែនធ្វើអីតាមចិត្តឯងគ្រូកងវាលក៏មិនមែនធ្វើអ្វីតាមចិត្តខ្លួនឯងដែរគឺយើងធ្វើទៅតាមក្បាលទៅតាមព្រះសេនាសាជាអ្នកបញ្ជាយើងយើងជារូបកាយរបស់ព្រះគ្រឹះក៏ប៉ុន្តែវាមានឋានានុក្រមដែរវាមានតួនាទីខ្លះដែរតួនាទីចាស់ទុំតួនាទីគ្រូកងវាលពពុះព្រះគម្ពីរបានបង្រៀនព្រះយេស៊ូវបានបង្រៀនឲ្យយើងអនុវត្តស្ដាប់បង្គាប់តាមអ្វីដែលព្រះនាំមកឲ្យយើងដូច្នេះក្រុមជំនុំរបស់ព្រះទាំងអស់គ្នាជារូបកាយរបស់ព្រះជាក្រុមជំនុំរបស់ព្រះហើយសាវកពោគាត់បានប្រាប់ថានៅកាឡាទីចំពុក1ខ1ដល់ខ2ថាសម្បត្តិរបស់ផលខ្ញុំដែលជាសាវកមិនមែនមកពីមនុស្សទេឬដោយសារមនុស្សទេគឺដោយសារព្រះយេស៊ូវគ្រីស្ទនិងព្រះវរបិតាវិញដូច្នេះលោកសាវកពោប្រាប់ថាគាត់ធ្វើនឹងមិនមែនតែខ្លួនគាត់ទេមិនមែនសាច់ឈាមគាត់ទេមិនមែនប្រាជ្ញាគាត់ទេមិនមែនវោហាគាត់ទេប៉ុន្តែអ្វីដែលគាត់ធ្វើនេះគឺព្រះយេស៊ូវជាអ្នកប្រាប់ជាអ្នកហៅជាអ្នកត្រាស់ជាអ្នកបញ្ជូនជាអ្នកចាត់ឲ្យទៅដូច្នេះក្រុមជំនុំគឺមិនមែនជាអាគារទេតើណាច្បាស់ហើយក្រុមជំនុំមិនមែនជាអាគារទេមិនមែនជា building ទេឥឡូវចូលមួយទៀតក្រុមជំនុំមិនមែនជាគណៈនិកាយទេច្រើនណាស់ដែលយល់ឃើញហើយអនុវត្តខុសពីសេចក្តីពិតរបស់ព្រះគម្ពីរតែជាគណៈនិកាយវាធំជាងក្រុមជំនុំគណៈនិកាយវាធំជាងព្រះបន្ទូលព្រះទៅទៀតប្រកាន់មិនត្រូវគ្នាចំពោះគណៈនិកាយនេះគណៈនិកាយនោះយកគណៈនិកាយនោះធំពេកវាទៅជាបាត់នៅភាពបរិស័ទសេចក្តីបង្រៀនដែលព្រះអង្គបង្រៀននោះទៅវិញតើជាលើកតម្កើងមនុស្សទៅវិញនៅក្នុងកូរិនថូសខ្សែទី1ចំពូក12ខ13ត្បិតយើងទាំងអស់គ្នាជាសាសយូដាឬសាសក្រិកជាបាវបំរើឬជាអ្នកជាក្តីបានទទួលបុណ្យជាមួយទៅក្នុងរូបកាយតែមួយកូរិនថូសខ្សែទី1នេះគឺនៅក្នុងកាពីសញ្ញាថ្មីព្រះយេស៊ូវបានហៅរើសសាវកពោល40ឆ្នាំ50ឆ្នាំក្រោយមកបានសរសេរកាពីកូរិនថូសខ្សែទី1ដូច្នេះនេះគឺនៅក្នុងចំនួនសញ្ញាថ្មីមិនមែនសញ្ញាចាស់ទេសញ្ញាចាស់គឺចប់នៅពេលដែលព្រះយេស៊ូវបានសគត់មានបញ្ជនព្រោះឡើងវិញដូច្នេះក្រោយព្រះយេស៊ូវសគត់មានបញ្ជនរស់ឡើងវិញវាំងនន់ក្រុងយេរូសាឡិមត្រូវបើកថ្មីហើយលែងរាប់លែងប្រកាន់ជាសាសយូដាសាសក្រិកសាសអីហើយទាំងអស់គ្នាមានសិទ្ធចូលទៅឯព្រះទាំងអស់គ្នាហើយកន្លែងមួយទៀតដែលយើងអត់យល់ហើយយើងអត់ដឹងពីព្រោះយើងមិនបានរស់នៅសម័យនោះនៅរស់នៅក្នុងសង្គមនោះនៅក្នុងវប្បធម៌នោះយើងអត់ដឹងហើយប្រហែលជាអត់យល់ផងស្អីគេអ្នកបើកបំរើឬអ្នកជាសម័យសតវត្សទី1នោះសម័យរ៉ូមត្រួតត្រាគឺពួកនោះយកខ្ញុំកញ្ចះមកបំរើជួនកាលចាក់ជួនកាលទិញណាហើយពលរដ្ឋរបស់រ៉ូមនឹងជាងពកដាសិតតែជាអ្នកបំរើគេឥឡូវឧទាហរណ៍បន្តិចឲ្យស្រួលយល់ដល់សម្ងាត់នេះនៅប្រទេសអារ៉ាប់ពួកគេសម្បូរប្រេងកាតរួចហើយគឺខ្វះបុគ្គលិកធ្វើការដូចសាអ៊ុឌីអារ៉ាប៊ីខ្វាតាស្អី United Emirates អីដោះហ្នឹងហើយតែខ្ញុំស្គាល់ខ្ញុំដឹងពីព្រោះមានអ្នកធ្វើការជាមួយនៅហ្វីលីពីន Engineer ហ្វីលីពីនវាមុនមកសរអាមេរិក
ឲ្យមិនមែនតែហ្វីលីពីនទេគ្រប់សាសន៍វាត្រូវការមនុស្សទៅធ្វើការនៅរោងចក្រប្រេងកាតឯនៅសហរដ្ឋអាមេរិកហ្នឹងពួកហ្វីលីពីនហ្នឹងទៅអ៊ីនជីញឺក៏មានពួកកាលីគេក៏មានទៅខុកទៅសម្អាតធ្វើខ្ញុំកញ្ចះគេបំរើគេហើយអ្នកដែលទៅរស់ស៊ីនៅប្រទេសអារ៉ាប់ហ្នឹងវាច្រើនជាម្ចាស់ស្រុកនោះទៅទៀតប្រទេសខ្លះវាកលាស់លៀនអីទេ2លៀន3លៀនអីទេដូច្នេះហើយសាសមួយទៀតដែលល្អឧត្តមជាងគេគេធ្វើបាបច្រើននោះមានពួកសាសនេះមួយពួកអីពួកអីណាប៉ាល់ណាប៉ាល់ណាប៉ាល់ហ្នឹងហើយធ្វើបាបគេគេទៅបំរើធ្វើឯងស្រុកខ្លួនឯងវាយធ្វើបាបគេអត់បើកប្រាក់ខែបាក់អីឲ្យច្រើនវាមិនមែនតែខ្មែរទេមិនមែនតែខ្មែរចំណាក់ស្រុកចេញស្រុកខ្មែរទៅស្រុកសៀមទៅរស់ស្រុកផ្សេងផ្សេងវាមិនមែនតែខ្មែរទេហើយអារឿងហ្នឹងវាមានផលពិបាកក៏វាមានចំណាញ់ដែរឥឡូវខ្ញុំនិយាយទៅហ្វីលីពីនខ្ញុំស្លាប់ស្គាល់អ្នកធ្វើការជាមួយហ្វីលីពីនចេញក្រៅស្រុកច្រើនណាស់ណាហើយកំពុងផែដើរកប៉ាល់ដើរអីហ្នឹងខ្ញុំសួរមួយខែបានប្រហែលដើរកប៉ាល់ប្រហែល1200 1200ពីទៅស្រុកវាបានតែ200 300ទេមួយខែហ្នឹងហើយមកមួយកប៉ាល់ពីខែអីទៅបាន3ខែទៅបានចុះជួការចិត្តឆ្ងាយមួយខែទៅមកដល់វាខលទៅប្រពន្ធខលទៅកូនអូមិនដាច់ជួបកូននៅ birthday អីហ្នឹងនៅកប៉ាល់បែកបាក់គ្រួសារដើម្បីរកការងារធ្វើអានបញ្ហាសង្គមប៉ុន្តែអាចចម្រើនវិញលុយផ្ញើចេញពីក្រៅស្រុកទៅរត់ទៅចូលដល់ហ្វីលីពីនច្រើនណាស់យកអាលុយពីក្រៅជួយចិញ្ចឹមហើយហ្វីលីពីនឥឡូវសេដ្ឋកិច្ចឡើងខ្លាំងមែនទែនឡើងច្រើនមែនទែនយើងស្រុកអាមេរិកវាចម្រើនជឿនលឿនវាហួសហើយយើងវាអត់ដូចប្រទេសផ្សេងផ្សេងទេចង់និយាយថាការងារយើងធ្វើយើងនៅចិត្តចិត្តនឹងឯងយើងបើកឡាកន្លះម៉ោងមួយម៉ោងយើងមកផ្ទះវិញហើយយើងវាអត់មានទីក្រុងវាអត់មានស៊ីស្រែទេតាណាក៏ទីក្រុងទាំងអស់ដែរយើងអត់មានអញ្ចឹងទេស្រុកខ្លះស្រុកចិនពលមានថ្មីថ្មីនេះចៅកូនចៅប្រពន្ធទៅធ្វើការនៅខេត្តផ្សេងផ្សេងចៅហើយខេត្តឆ្ងាយឆ្ងាយណាឃើញទេស្រុកខ្មែរក៏ដូចគ្នាស្រុកណាក៏ដូចគ្នាចោលកូនចោលចៅទៅរកការងារធ្វើស្រុកអាមេរិកយើងអត់មានអញ្ចឹងទេយើងរកនៅតែកន្លះម៉ោងគ្រាន់តែធ្វើការកន្លះបំបីបោមកទៅរកមកនឹកកូននឹកចៅហ្នឹងគ្នានឹកបែកណាបែករាប់ខែរាប់ឆ្នាំមានលុយតែសៀមក៏ដូចគ្នាដែរខ្ញុំមើលឯកសារសៀមសៀមសបោការងារធ្វើទៅនៅបាងកកទេវាមានណាតែBBC ខាង TV ខាងអង់គ្លេសគេចុះទៅសាក់ស្រាវជ្រាវមើលហើយអ្នកកម្មវិធីការនីស្រី20ផ្លាយនឹងរៀងស្អាតជនជាតិអង់គ្លេសហ្នឹងគេទៅសាក់មើលគេយកមកក្រុមគ្នាទៅវាចូលតាស្បែកសវាយកតាអ្នកជនជាតិផ្សេងផ្សេងតែធំធាត់នៅខ្មៅក៏មានស្អីក៏មាននៅអង់គ្លេសហ្នឹង18 19 20ហ្នឹងយកមកក្រុមទៅទៅសាក់មើលស្រីហ្នឹងអត់ធ្វើការអូតែលអូតែលមួយថ្ងៃបានពីបានតែ $2ទេហើយត្រូវរស់នៅក្នុងអា $2ហ្នឹងអាមួយក្រុមទៀតទៅធ្វើស្អីអានោះវាក្តៅវាបាក់ខ្លួនយើងតែខ្លួនខ្លួនយើងឲ្យសាក់ហ្នឹងទៅស្ទូកមិនកើតទៅជោគជ័យខ្លួនកណ្ណាបកកែទៅបកកែនេះបើស្រូវវាខ្លាំងឲ្យបានប្រមាណទោះទៅប៉ុណ្ណឹងមួយខែអត់មានជំនួយទេបានមកចែកលុយគ្នាទៅទិញចេកបានមួយទិញបាយបានមួយថង់ទិញទៅបានអស់ពីបានសាក់80បាតរស់ហើយមកគេទៅគេស្រីអង់គ្លេសគេថតទៅគេកដោរត់ចិត្តបាយមិនតែជួបប្រទេសណាហើយគេព្រើឲ្យតែ clean កន្ទប់ clean restaurant clean ដល់គេដូចឯងលួនគេស្ដីឲ្យទាញទៅតើអត់រួចណាតើអត់រួចដូច្នេះជីវភាពរស់នៅរបស់ពួកអ្នកបម្រើគេវាវេទនាណាដូច្នេះនេះគាត់តែបន្តិចទេបើកវងកញ្ចក់អំពីបាយបម្រើខ្ញុំកញ្ចះនេះហើយពួកអ្នកដែលខ្ញុំកញ្ចះសាសរ៉ូមនេះពួកនឹងឯងជាព្រះយេស៊ូវច្រើនជាងគេអត់ដឹងប្រវត្តិរឿងហ្នឹងទេពីព្រោះអី
សាសនាយូដាគេបង្រៀនតែសាសនាយូដាគេថ្វាយបង្គំឲ្យតែសាសនាយូដាទីមានសិទ្ធិចូលវិហារមិនមែនឆើចទេវិហារ Temple Jerusalem សាសនាយូដាសាសយូដាអត់ទៅប្រកបជាមួយសាសនាដទៃទេសាសយូដាពួកសាសនារបស់ពួករ៉ូមពួកសាសនារបស់អធិរាជរ៉ូមគេខ្ពស់គេអ្នកមានយើងចូលអត់បានទេมันអាចទៅព្រះវិហារដៃអាណាព្រះវិហារអីផ្សេងផ្សេងរបស់រ៉ូមម៉ាំងបានទេយើងខ្ញុំកញ្ចាស់គេយើងអត់មានសិទ្ធិទេគេម្ចាស់គេទៅថ្វាយបង្គំក្នុងវិហាររបស់ដៃអាណាទៅយើងនៅចាំផ្ទះចាំដីចាំផ្សារចាំចការរបស់គេទេអត់មានសិទ្ធិទេដល់ពេលដែលដំណឹងល្អព្រះយេស៊ូវនេះផ្សាយចេញទៅទោះបានតែឯងជាបាវបំរើជាតែឯងជាខ្ញុំកញ្ចាស់គេអ្នកឯងជាជាអ្នកឯងជាសាសយូដាសាសអីក៏ទៅទាំងអស់គ្នាចូលមកបានទទួលដំណឹងល្អបាននេះគឺជា revolution មួយដល់បដិវត្តដល់ថ្មីមួយដែលបើកឲ្យគេឃើញហើយគេមិនដែលលឺសោះចំពោះពួកអ្នកដែលជាខ្ញុំកញ្ចាស់គេពួកនេះហើយខ្ញុំកញ្ចាស់នេះកុំឲ្យគិតថាជាស្បែកខ្មៅមិនមែនទេអ្នកខ្លះស្បែកសដូចគ្នាចឹងដែរពួកអឺរ៉ុបចឹងដែរវាទៅវាយអឺរ៉ុបទៅវាយយកមកចាប់គេឆ្លើយសឹកមកមិនមែនជាស្បែកខ្មៅរបស់ទេបាត់ព្រះទ្រង់ស្រឡាញ់មនុស្សលោកដល់ម្ល៉េះដល់ពួកអ្នកបាវបំរើពួកអ្នកខ្ញុំគេអ្នកជាអ្នកសាសយូដាអ្នកសាសក្រិកទាំងអស់ហ្នឹងឬដំណឹងល្អព្រះអង្គគេទទួលជឿហើយនេះមិនទាន់និយាយអំពីគម្ពីរបង្រៀនថាពេលដែលយើងជាបាវបំរើគេហើយណាហើយយើងជឿព្រះហើយគម្ពីរបង្រៀនថាម៉េចទៀតថាយើងស្មោះត្រង់នឹងបាវចម្រើយើងយើងគម្ពីរច្រើនទៀតបង្រៀនបន្តកាលនេះមិនចង់និយាយអំពីប្រធានបတ်នឹងទេក៏និយាយអំពីព្រះវិហារជាក្រុមជំនុំកាលណាយើងជឿព្រះហើយយើងស្មោះត្រង់ជាមួយ company យើងយើងស្មោះត្រង់ចំពោះជីវាយើងមិនមែនយើងធ្វើដើម្បីបំពេញមុខគេទេដូច្នេះសេចក្តីបង្រៀនគម្ពីរនេះបង្រៀនថាប្រកាសថាយើងជឿព្រះយេស៊ូវហើយយើងត្រូវធ្វើការខ្លាំងជាងគេលើជាងគេឥឡូវខ្ញុំនិយាយឧទាហរណ៍មួយម៉ាត់ពីរចុះក្រោយធ្វើការខ្ញុំ20ឆ្នាំជាងខ្ញុំធ្វើនេះខ្ញុំសង្កេតមើលមានស្បែកក្បៅម្នាក់នោះគេ Pastor ដែរស្រីហើយនិយាយទៅក៏មិនសូវដឹងអីខ្ញុំជួយបញ្យល់ប្រាប់ឲ្យខ្លះទៅមកធ្វើការលេតជក់បរិយទៀតល្អទៅតាមខ្ជិលហើយយើងជាគ្រីស្ទានហើយយើងជាផាសទេទៀតខ្ញុំចាំគិតຕ້ອງចិត្តចំគ្រីស្ទានចឹងឯងគេឲ្យ break មនុស្ស10មនុស្សលេខ20មនុស្សមកលេខខចុះខឡើងប្រហែលជាប្រមាណឆ្នាំគឺ fire ទៅគេ lay off ដល់ទៅដូច្នេះយើងគ្រីស្ទានណាតែមិនអាចថាយើងគ្រីស្ទានយើងធ្វើខ្ជិលដូចគេទេយើងធ្វើឲ្យដូចគេខ្ញុំទៅធ្វើកម្មនេះខ្ញុំធ្វើលើសជាអពុអនហ្នឹងទៀតអពុអនហ្នឹងវាមកចូល high school ត្រាប់ high school ផងខ្ញុំថាខ្ញុំធ្វើលើសជាពួកគេទៅពេលខ្លាចហើយអូអត់បានយកកបោកមកហើយទៅសុំឲ្យធ្វើញូញៀន representative ខ្ញុំស្លាប់ធ្វើពីដើមតែតំណាងអីចៃគេញូញៀនខ្មែរនោះហើយអើយតំណាងអ្នកធ្វើការនោះសហជីពហើយពេលប្រជុំពីអីមនុស្សសមាជិកច្រើនដែរពេលប្រជុំវាតិចហើយខ្ញុំឲ្យយោបល់ឡើងមុនរឿងប្រជុំប្រហែលឆ្នាំដែលខ្ញុំធ្វើនៅហ្នឹងគ្រាន់តែ membership card នឹងអត់មានមួយខែវាផេញូញៀន fee នោះវា30ជាងយកស្រួលដាក់ពី check ទៅហើយសួរតា membership card នោះអត់ឲ្យអត់ឲ្យដល់ថ្ងៃប្រជុំខ្ញុំឡើងទៅសួរ vice president ខ្ញុំថាឥឡូវធ្វើឲ្យ membership card ឲ្យបានមើលខំប៉ឹងធ្វើតែខ្ញុំបានមួយទៅអានោះវា6 7ឆ្នាំមុនហើយដល់ពេលអានឹងមកឥឡូវទៅអត់មានទៀតអត់មាន membership card ទៀតហើយពេលប្រជុំពេលអីខ្ញុំប្រាប់ថាខ្ញុំខ្ជិលទៅប្រជុំខ្ញុំថ្ងៃសៅរ៍ខ្ញុំប្រាប់ថាគាត់តែ membership card ហ្នឹងយើងធ្វើមិនបានផងធ្វើអីកើតដូច្នេះកិច្ចការដែលយើងជាអ្នកជឿព្រះហ្នឹងយើងត្រូវធ្វើឲ្យខ្លាំងជាងគេហើយគ្រីស្ទានខ្លះណាអាចតែខ្លួនឯងគ្រីស្ទានជឿព្រះខ្ញុំទៅធ្វើការទៅឈៀតគេទៅបន្លំគេរួចទៅគេប្រមាថយើងវិញចាស់អូចឹងឯងនិយាយគ្រីស្ទានជួយចឹងឯងគេធ្វើឲ្យអាម៉ាស់មុខទៅគេអរគុណព្រះអង្គព្រះនាងចាស់
ុណផងអរគុណដល់លោកគ្រូនិងអរគុណដល់លោកបងប្អូននៅវេលារសៀលនេះយើងនឹងធ្វើការលៀងប្រងម្ចាស់ទាំងអស់គ្នាខ្ញុំនឹងអានព្រះគម្ពីរជូនដល់លោកបងប្អូនផងដែរដើម្បីឲ្យយើងបានមានណោប្រពន្ធពីត្រង់ខ្ញុំអានជូននៅកូរិនថូសខ្សែទី1ចំពុក20ចំពុក11ខ24ទៅដល់ខ26ទ្រង់មានបន្ទូលយ៉ាងដូច្នេះទោះទ្រង់បានអរប្រគុណរួចហើយក៏កាច់អំប៉ាំងដោយបន្ទូលថាចូលយកពិសាចុះទីជារូបកាយខ្ញុំតែត្រូវកាច់សម្រាប់អ្នករាល់គ្នាចូលធ្វើកិច្ចនេះទុកជាក្តីរំលឹកពីខ្ញុំចុះលុះក្រោយដែលបានបរិភពរួចហើយនោះទ្រង់ក៏យកពែងបែបដូច្នេះដែររួចបន្ទូលថាពែងនេះជាសញ្ញាថ្មីដែលនៅឈាមខ្ញុំចូលធ្វើដូច្នេះរាល់វេលាណាដែលផឹកទុកជាសេចក្តីរំលឹកពីខ្ញុំបិទរាល់វេលាណាដែលអ្នករាល់គ្នាបរិភពនឹងប៉ះនេះហើយផឹកពីពេញនេះនោះឈ្មោះថាសម្ដែងសេចក្តីសុខគុណរបស់ផងព្រះអម្ចាស់ដរាបតទ្រង់យាងមកអរគុណព្រះបាទអរគុណព្រះអង្គហើយយើងនឹងសរុបចិត្តយើងនឹងរៀបចំពិធីលៀងព្រះម្ចាស់ដើម្បីនឹងថ្វាយដល់ស្រីល្អដល់ទ្រង់ផងដែរបាទយើងសរុបចិត្តនឹងចិត្តចង់ដើម្បីយើងទទួលទានឲ្យបានស្អាតទាំងចិត្តទាំងកាយផងដែរបាទអរគុណព្រះបពិតាព្រះជាបត្រាពីមិបសតដែលគង់នៅឋានសុរៈភពបាត់ប្រងាយទុំគុំអរគុណព្រះអង្គទុំគុំសូមចូលមកចំពោះទ្រង់ទុំគុំយើងទាំងអស់គ្នាសូមរៀបចំនឹងពិធីលៀងព្រះអម្ចាស់ដើម្បីថ្វាយស្រីល្អដល់ទ្រង់ជាការរំលឹករបស់ផងទ្រង់ដែលបានចប់នៅលើទីឆ្កាងដើម្បីលុបបាបមនុស្សគ្រប់ជាតិសាសន៍ផងដែរព្រះអង្គសូមឲ្យទុំគុំយើងទាំងអស់គ្នាបានចងចាំនឹងកិច្ចការទាំងអស់នេះផងដែរសូមឲ្យទុំគុំបានទទួលទានទៅមានសុខភាពល្អដើម្បីឲ្យទុំគុំបានទទួលព្រះមន្ទូលដ៏រស់របស់ផងទ្រង់ដើម្បីឲ្យទុំគុំបានជាសិស្សរបស់ផងទ្រង់ឲ្យជាកូនរបស់ផងទ្រង់ជាអ្នកផ្សាំងនឹងល្អដើម្បីជាឲ្យបានការងាររបស់ផងទ្រង់មានការរីកចម្រើនទៅខាងមុខទៀតផងដែរទុំគុំអរគុណព្រះអង្គទុំគុំអរគុណព្រះអង្គក្នុងព្រះនាមព្រះម្ចាស់ព្រះសុគ្រីស្ទអាមែនThank you.
ឡើយនេះល្អអត់លុយឥឡូវយើងធ្វើអាកន្លែងអត់លុយសិនអាកន្លែងនោះស្ដុកមិនណៃទៅតាមមកទៅខ្លួនខ្ញុំបានជួយណានេះធ្វើ